ស្រអែមព្រះវិហារសូមបង្ហាញជូនចម្លាក់សេះ8ដ៏ប្រណិតសម្រាប់តាំងគេហដ្ឋានដែលនាំមកនៅកម្លាំងធម្មពលដ៏ខ្លាំងក្លានាំមកនៅភាពរុងរឿងសុភមង្គលនៅក្នុងក្រុមគ្រួសារជោគជ័យភាពរហ័សរហួនរស់រវើកនិងដំណើររីកចម្រើនឆ្ពោះទៅមុខជានិច្ចលក្ខណៈពិសេសនៃចម្លាក់នេះគឺឆ្លាក់ចេញពីឈើធ្នង់មួយគល់ជាប់ថ្មបែបធម្មជាតិដ៏កម្រឆ្លាក់ដោយជាងជំនាញឆ្លាក់ធ្លុះមុខក្រោយមើលពីជ្រុងណាក៏ស្រស់ស្អាតខ្ញុំបាទសូមធានាជូនឈើធ្នង់ខ្មែរឈើក្រាក់ខ្លឹមសុតឈើចាស់យូរឆ្នាំជាចម្លាក់ដែលឆ្លាក់ដោយដៃផ្ទាល់ឆ្លាក់នៅខេត្តព្រះវិហារបាញ់ថ្នាំស្ងួតបែបធម្មជាតិមើលឃើញក្រយ៉ៃឈើច្បាស់ច្បាស់មិនមានបាញ់ថ្នាំពណ៌ថែមឡើយចំពោះខ្នាតធំកម្ពស់1ម៉ែត្រ2តឹកតទឹង1ម៉ែត្រ2តឹកនិងជម្រៅ5តឹកសម្រាប់ព័ត៌មានលម្អិតសូមឆាតចូលពេកឬតាក់ទងតាមលេខទូរស័ព្ទ095 32 88 99 088 72 21 008រស់រាន់ឡើងចំនួនមានកំណត់ចំណាយតែម្ដងទទួលបានចម្លាក់មួយដ៏ពេញចិត្តសូមអរគុណ